ជាសួរលោកជំទាវចាសូមអរគុណចំពោះវត្តមានរបស់លោកជំទាវមកកាន់ស្ទូឌីយោរបស់កម្មវិធីយើងនៅក្នុងថ្ងៃនេះលោកជំទាវយើងបានទទួលដំណឹងថាថ្មីថ្មីនេះលោកជំទាវបានចូលរួមនៅកិច្ចប្រជុំគណៈកម្មាធិការលើកកម្ពស់ស្ថានភាពស្ត្រីនៅក្នុងអង្គការសហប្រជាជាតិលោកជំទាវអាចរៀបរាប់បានទេថានៅក្នុងកិច្ចប្រជុំនេះអ្វីទៅជាចំណុចសំខាន់ដែលលោកជំទាវបានចូលរួមចាខ្ញុំសូមជម្រាបសួរហើយសូមថ្លែងអំណរគុណដែលលោកស្រីបានអញ្ជើញយើងខ្ញុំមកនិយាយនៅលើអ្វីជាសមភាព gender ចាហើយអ្វីដែលជាការងាររបស់ក្រសួងទេកានារីចាយើងឃើញថារាល់ឆ្នាំគណៈកម្មាធិការនឹងគេរៀបចំជាប្រចាំជាមួយនឹងសមាជិករបស់អង្គការសហប្រជាជាតិហើយប្រទេសកម្ពុជាជាសមាជិកមួយរូបដែរដើម្បីយើងតាមមើលការវិវត្តនៃគោលនយោបាយនៃការអនុវត្តគោលនយោបាយសមភាព gender នៅក្នុងប្រទេសនីមួយៗរបស់សមាជិកនៃអង្គការសហប្រជាជាតិអញ្ចឹងយើងឃើញថាឆ្នាំនេះជាឆ្នាំទី1នៃការអនុវត្តអ្វីដែលប្រទេសនៅក្នុងពិភពលោកបានសម្រេចពេលនឹងចប់គេហៅថាគោលដៅអភិវឌ្ឍសហសវត្តដែលយើងបានសម្រេចក្នុង15ឆ្នាំមុននេះយើងបានវាយតម្លៃឆ្នាំមុននៅលើការវិវត្តនៃការអនុវត្តគោលនយោបាយសមភាព gender នៅក្នុងពិភពលោកហើយយើងឃើញថាមានបញ្ហាសេសសល់មួយចំនួនធំនៅក្នុងពិភពលោកដែលតម្រូវឲ្យប្រទេសនីមួយៗនៅក្នុងនោះប្រទេសកម្ពុជាដែរត្រូវតែបន្តអនុវត្តចា៎ឆ្នាំនេះគេបានសម្រេចយកគោលដៅថ្មីគោលដៅគេហៅថាគោលដៅអភិវឌ្ឍប្រកបដោយចីរភាពវិញនិយាយជាអសរតាំងកាត់គេហៅថា SDG Sustainable Development Goals អញ្ចឹងឆ្នាំទី1អញ្ចឹងឆ្នាំទី1យើងថាទាំងអស់ប្រទេសទាំងអស់ហ្នឹងសម្រេចថាតើយើងយកគោលដៅអ្វីក្នុងការអនុវត្តគោលនយោបាយសមភាព gender ដែលចែងនៅក្នុងគោលដៅទី5នៃក្របខ័ណ្ឌថ្មីនេះចា៎ហើយតើយើងត្រូវបន្តការងារអ្វីទៀតចា៎អញ្ចឹងជាលទ្ធផលយើងបានទទួលថាកិច្ចសហប្រតិបត្តិការដោយធ្វើកិច្ចសហប្រតិបត្តិការក្នុងរូបមន្តថ្មីត្រីភាគីត្រីភាគីមានន័យថាប្រទេសពីរធ្វើការជាមួយគ្នាដោយមានអង្គការសហប្រជាជាតិចូលរួមជាដៃគូទី3ចា៎អញ្ចឹងយើងទាំងពីរប្រទេសថែមអង្គការសហប្រជាជាតិចូលធនធានថវិកាជាមួយគ្នាធនធានមនុស្សជាមួយគ្នាដើម្បីអភិវឌ្ឍកម្មវិធីណាមួយនេះជារូបមន្តថ្មីនៃកិច្ចសហប្រតិបត្តិការដែលគេសំណូមពរសូមឲ្យយើងធ្វើមិនធ្វើអានោះទៅតាមប្រទេសនីមួយៗចា៎ទី2ពាក់ព័ន្ធទៅលើគេហៅថាផ្លាស់ប្ដូរបទពិសោធន៍កុំបង្កើតកម្មវិធីថ្មីប្រទេសនីមួយៗលោកបានទៅតាមកម្រិតនៃការអភិវឌ្ឍនៃប្រទេសនីមួយៗគេបានធ្វើដំណើរពេលខ្លះទៅមុនយើងពេលខ្លះនៅក្រោយយើងអញ្ចឹងគេចង់ឲ្យមានការផ្លាស់ប្ដូរបទពិសោធន៍ឲ្យប្រទេសនីមួយៗកុំឲ្យបង្កើតកម្មវិធីថ្មីដោយសារហ្នឹងត្រូវចំណាយពេលយូរត្រូវចំណាយថវិកាច្រើនអញ្ចឹងយកបទពិសោធន៍របស់គេយកមកមើលបទពិសោធន៍ណាដែលទទួលជោគជ័យយកមកពិនិត្យឡើងវិញតើយើងអាចអនុវត្តនៅក្នុងប្រទេសយើងក្នុងបរិការរបស់ប្រទេសយើងយ៉ាងដូចម្ដេចទី3ពាក់ព័ន្ធទៅលើការចូលរួមរបស់សង្គមទាំងមូលការចូលរួមរបស់ភាគីបរិសុទ្ធដែលនៅមានកង្វះខាតឃើញថាចូលរួមកិច្ចប្រជុំឲ្យតែនិយាយរឿងសមភាព gender គេបញ្ជូនតែស្ត្រីឯងស្ត្រីនោះជ្រាបហើយនៅលើបញ្ហារបស់ស្ត្រីអញ្ចឹងសូមឲ្យបរិសុទ្ធលោកយល់នៅលើបញ្ហាហ្នឹងអញ្ចឹងការចូលរួមរបស់បរិសុទ្ធឲ្យបានច្រើនជាងនេះនៅក្នុងកម្មវិធីសមភាព gender ហ្នឹងមួយទៀតសូមឲ្យវិស័យឯកជនកន្លងមកមិនសូវមានវិស័យឯកជនចូលរួមទេក្នុងការលើកកម្ពស់សមភាព gender អញ្ចឹងគេចង់ឲ្យវិស័យឯកជនចូលរួមច្រើនជាងហ្នឹងហើយធ្វើយ៉ាងម៉េចឲ្យមានសមភាព gender នៅក្នុងវិស័យឯកជនចា៎មួយទៀតចង់សូមឲ្យខាង
ភិក្ខីសារព័ត៌មានសារព័ត៌មានដែលលោកស្រីជាតំណាងមួយរូបដែរឲ្យចូលរួមដែរដើម្បីជួយផ្សព្វផ្សាយនៅលើលទ្ធផលដ៏ល្អល្អនៃការអនុវត្តគោលនយោបាយសមភាព gender ដោយសារកន្លងមកសាធារណជនលោកអសយល់អញ្ចឹងត្រូវបញ្យល់លោកថាតើគោលនយោបាយសមភាព gender ពេលណានឹងអនុវត្តទៅទទួលសង្គមយើងទទួលផលប្រយោជន៍អ្វីខ្លះក្នុងការអនុវត្តសមភាព gender ហ្នឹងចា៎មួយទៀតគេចង់សុំសំណូមពរថាក្នុងការអនុវត្តកម្មវិធីមួយមួយត្រូវតែមានថវិកាចា៎ដូចបង្កើតស្ពានត្រូវតែមានថវិកាបានចេញស្ពានបានចេញផ្លូវបានអញ្ចឹងគេចង់សំណូមពរសុំឲ្យថវិការបស់ស្ថាប័ននីមួយៗហ្នឹងឲ្យឆ្លើយតបទៅបញ្ហាសមភាព gender ហ្នឹងដែរចា៎អញ្ចឹងគេចង់សុំឲ្យមានក្រសួងតាមវិស័យមួយមួយហ្នឹងលោកពេលដែលលោកលើកថវិការបស់ខ្លួនត្រូវតែគិតគូរថាតើបញ្ហាស្ត្រីនៅក្នុងវិស័យរបស់ក្រសួងនោះស្ថាប័ននោះមានបញ្ហាអ្វីខ្លះដើម្បីលើកថវិការឲ្យមានថវិការដើម្បីអនុវត្តការងារនឹងផងចា៎ហើយមួយទៀតគេក៏បានឲ្យយើងគិតគូរមួយទៀតនៅលើគេថាក្រុមជនងាយរងគ្រោះងាយរងគ្រោះដូចជាស្ត្រីពិការស្ត្រីជនជាតិភាគតិចហើយស្ត្រីវ័យក្មេងដែលជួបប្រទះបញ្ហាប្រឈមអ្វីខ្លះនៅក្នុងសង្គមបច្ចុប្បន្ននេះចា៎គេសុំឲ្យយើងគិតគូរទៅលើបញ្ហាងាយរងគ្រោះទាំងអស់នេះហើយធ្វើយ៉ាងម៉េចទប់ស្កាត់និងកាត់បន្ថយភាពងាយរងគ្រោះរបស់ស្ត្រីនៅក្នុងក្រុមហ្នឹងចា៎មួយទៀតនៅបញ្ហាហិង្សាទៅលើស្ត្រីនៅតែបន្តមាននៅក្នុងពិភពលោកមិនមែនតែនៅក្នុងប្រទេសកម្ពុជាយើងទេនៅក្នុងគ្រប់ប្រទេសអញ្ចឹងតើយើងអាចរួមគ្នាធ្វើយ៉ាងម៉េចកាត់បន្ថយអំពើហិង្សាលើស្ត្រីនិងក្មេងស្រីនៅក្នុងពិភពលោកនៅក្នុងប្រទេសនីមួយៗយើងធ្វើយ៉ាងម៉េចនេះជាបញ្ហាដែលនៅសេសសល់ធំដែលយើងបានពិគ្រោះយោបល់គ្នាហើយរួមគ្នាធ្វើយ៉ាងម៉េចកាត់បន្ថយអំពើហិង្សាទាំងនេះលោកជំទាវយើងសង្កេតឃើញថាទោះបីជាក្រសួងកិច្ចការនារីបានធ្វើការងារយ៉ាងច្រើនកន្លងមកតែទន្ទឹមនឹងការបញ្ឈប់អំពើហិង្សាទៅលើស្ត្រីប៉ុន្តែនៅតែការប្រើអំពើហិង្សាទៅលើស្ត្រីនេះនៅតែមានដូច្នេះតើក្រសួងកិច្ចការនារីមានផែនការយុទ្ធសាស្ត្រសំខាន់អីជាបន្តទៅទៀតទេដើម្បីកាត់បន្ថយការប្រើអំពើហិង្សាទៅលើស្ត្រីនេះឲ្យដល់ចំណុចមួយដែលយើងអាចទទួលយកបាននៅក្នុងប្រទេសកម្ពុជាយើងដោយមានការបដិញ្ញាចិត្តខ្ពស់របស់រាជរដ្ឋាភិបាលជាពិសេសរបស់សម្ដេចនាយករដ្ឋមន្ត្រីសម្ដេចនាយកនាយករដ្ឋមន្ត្រីក៏ដូចសម្ដេចក្លាហោមដែលជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏ដូចរដ្ឋមន្ត្រីនៃក្រសួងពាក់ព័ន្ធមួយចំនួនទៀតក្នុងការធ្វើអន្តរាគមន៍ចាក្នុងការទប់ស្កាត់ចាអង្គភាសាលើស្ត្រីនិងក្មេងស្រីហ្នឹងហើយដោយមានអន្តរាគមន៍ពីក្រសួងទាំងអស់នោះដែលធ្វើឲ្យយើងហ្នឹងទទួលបានគេហៅថាលទ្ធផលគួរឲ្យគេហៅថាគួរឲ្យគាត់សម្គាល់ដែរក្នុងការទប់ស្កាត់អង្គភាសាយើងឃើញថាយើងមានវិធានការច្រើនមួយយើងត្រូវតែពង្រឹងការអនុវត្តច្បាប់ទប់ស្កាត់អំពើហិង្សាលើអំពើហិង្សាក្នុងគ្រួសារនិងកិច្ចការពារជនរងគ្រោះដែលទទួលបានការអនុម័តតាំងពីឆ្នាំ2005ពិតមែនតែច្បាប់នេះនៅមានគេហៅថានៅមានចំណុចដែលយើងត្រូវតែបំពេញបន្ថែមទៀតក៏ប៉ុន្តែយើងបានខិតខំកន្លងមកតាំងពី2005មកដល់ថ្ងៃនេះយើងបានខិតខំអនុវត្តការងារនេះចា៎មួយទៀតយើងមានផែនការសកម្មភាពជាតិយើងនិយាយជាតិចា៎ផែនការសកម្មភាពជាតិទប់ស្កាត់អំពើហិង្សាលើស្ត្រីនិងក្មេងស្រីអញ្ចឹងក្រសួងនីមួយៗលោកទទួលភារកិច្ចហើយបានរៀបចំផែនការសកម្មភាពរបស់ខ្លួនហើយ
អញ្ចឹងយើងត្រូវតែតាមមើលនិងវាយតម្លៃហើយយើងមានផែនការទប់ស្កាត់ការជួញដូរមនុស្សដែរយើងឃើញនេះរូបភាពមួយទៀតនៅអំពើសាការជួញដូរមនុស្សហើយជាពិសេសការជួញដូរស្ត្រីនិងក្មេងស្រីចា៎ហើយមួយទៀតយើងមានច្បាប់ប្រមទ័ននិងគេថាក្រមប្រមទ័ននិងក្រមនីតិវិធីប្រមទ័នដែលចែងច្បាស់នៅលើគេថាវិធានការក្នុងការបង្ក្រាបនិងប្រំទទួលជនដែលប្រព្រឹត្តបទល្មើសហ្នឹងចា៎ចឹងយើងមានច្បាប់របស់យើងគ្រប់គ្រាន់ចា៎ចា៎ហើយយើងមានគេថាការផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋយើងក៏ដូចអាជ្ញាធរឬស្ថាប័នដែលមានសមត្ថកិច្ចក្នុងការបំពេញការងារនេះនៅផ្សព្វផ្សាយនៅលើច្បាប់ខ្លឹមសារនៃច្បាប់និងវិធានការថ្មីថ្មីដែលកើតឡើងដើម្បីឲ្យអ្នកទាំងនោះសាធារណជនក៏ដោយនិងអ្នកដែលអនុវត្តច្បាប់ក៏ដោយលោកយល់តើយើងត្រូវធ្វើបត់បែនយ៉ាងដូចម្ដេចទៅតាមច្បាប់ចា៎ហើយមួយទៀតបំភ្លឺជូនបងប្អូនជាប្រាប់ថាមេត្តាកុំប្រព្រឹត្តបទល្មើសហ្នឹងឥឡូវនេះយើងមានច្បាប់ដែលផ្ដល់ទទួលធ្ងន់ធ្ងរណាស់ចំពោះអង្គការសាដែលមានកម្រិតនេះកម្រិតនេះកម្រិតនេះឲ្យលោកយល់មុននឹងលោកធ្វើឲ្យលោកគិតពីរដង៣ដងមុនតែលោកជំទាវនៅក្នុងឆ្នាំ2016នេះអ្វីទៅជាយុទ្ធសាស្ត្រសំខាន់ដែលក្រសួងកិច្ចការនារីបានដាក់ចេញឡើងនៅក្នុងការលើកកម្ពស់សមភាពវិស័យ Gender នៅក្នុងប្រទេសកម្ពុជាចា៎ខ្ញុំសូមជម្រាបផងដែរថាដើម្បីលើកកម្ពស់សមភាព Gender និងផ្ដល់ភាពអង្អាចជូនស្ត្រីនិងក្មេងស្រីនឹងភាពអង្អាចមិនមែនមានន័យថាផ្ដល់អំណាចគាត់ទៅជាជាន់គេមែនទេសូមមេត្តាកុំឲ្យយល់នៅក្នុងនិយមនៃអវិជ្ជមាននេះចា៎ដល់ភាពអង្អាចហ្នឹងយើងចង់និយាយថាបុគ្គលហ្នឹងលោកនៅមិនទាន់មានភាពក្លាហានមិនទាន់មានជំនឿនៅលើខ្លួនឯងដោយសារសង្គមលោកមិនទាន់ផ្ដល់តម្លៃពិតប្រាកដឲ្យធនធានចា៎ស្ត្រីចា៎មេដាបៃដាលោកមិនទាន់មើលថាក្មេងស្រីអាចក្លាយទៅជាមេគ្រួសារបានមានន័យថាមេគ្រួសារមានន័យថាមានអាចទៅរកប្រាក់កម្រៃមកជួយទ្រទ្រង់ជីវភាពរស់នៅអញ្ចឹងដោយសារគេថាស្ថានភាពហើយនឹងបញ្ហាទាំងអស់នេះដែលកើតឡើងធ្វើឲ្យស្ត្រីនឹងលោកមិនទាន់មានភាពអង្អាចដោយសារលោកនៅឯកោម្នាក់ឯងដល់អញ្ចឹងទៅមានភាពខ្លាចហានប៉ុន្តែគេអត់សូវជួយគ្រប់គ្រងគាត់មានភាពខ្លាចដែរចា៎អញ្ចឹងអានឹងយើងចង់និយាយថាផ្ដល់ភាពអង្អាចនឹងមានន័យថាយើងធ្វើយ៉ាងម៉េចពង្រឹងសមត្ថភាពរបស់គាត់ធ្វើយ៉ាងម៉េចឲ្យគាត់មានជំនឿលើខ្លួនគាត់អញ្ចឹងនៅក្នុងនារីរតនៈផែនការយុទ្ធសាស្ត្រនារីរតនៈរបស់ក្រសួងកិច្ចការនារីហ្នឹងក្នុងអាណត្តិនេះយើងបដោតទៅលើវិស័យសេដ្ឋកិច្ចច្រើនដោយសារយើងឃើញថានេះក្រោមការណែនាំរបស់សម្ដេចលោកជូនាយករដ្ឋមន្ត្រីលោកតែងតែជួយគ្រប់គ្រងឲ្យលោកបានមានប្រសាសន៍ហើយថាត្រូវបដោតអំណាចសេដ្ឋកិច្ចឲ្យស្ត្រីហ្នឹងដើម្បីកាត់បន្ថយភាពងាយរងគ្រោះរបស់ស្ត្រីក្រសួងបានដាក់អធិភាពហ្នឹងនៅក្នុងផែនការយុទ្ធសាស្ត្ររបស់ក្រសួងកិច្ចការនារីចា៎ផែនការយុទ្ធសាស្ត្រនារីរតនៈហ្នឹងគេថាផ្ដល់ភាពអង្អាចផ្នែកសេដ្ឋកិច្ចជូនស្ត្រីធ្វើយ៉ាងម៉េចពង្រឹងសមត្ថភាពរបស់ស្ត្រីនៅលើវិស័យសេដ្ឋកិច្ចហ្នឹងចា៎ទី2យើងនៅតែបន្តការងារយើងក្នុងការគេថាបញ្ជ្រាប Gender ដោយសារក្រសួងសម័យដែលទទួលបន្ទុកវិស័យហ្នឹងលោកបានចូលរួមយ៉ាងសកម្មហើយសូមថ្លែងអំណរគុណជូនទៅឯកឧត្តមរដ្ឋមន្ត្រីលោកជំទាវរដ្ឋមន្ត្រី
ដែលជាប្រធានស្ថាប័ននៅក្នុងវិស័យនីមួយៗហ្នឹងដែលលោកបានរួមចំណែកយ៉ាងសកម្មកន្លងមកអនុញ្ញាតឲ្យស្ថាប័នសម័យនឹងស្ថាប័នយើងខ្ញុំហ្នឹងធ្វើកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធជាមួយគ្នាធ្វើឲ្យការវត្តគោលនយោបាយសមភាព gender ទទួលបានលទ្ធផលគួរឲ្យកត់សម្គាល់ថ្ងៃនេះយើងនៅតែបន្តបញ្ជា gender នៅក្នុងវិស័យអប់រំធ្វើយ៉ាងម៉េចឲ្យស្ត្រីទទួលបានការអប់រំខ្ពស់ដូចជាជំនាញអញ្ចឹងជំនាញខ្ពស់ដែរអញ្ចឹងធ្វើយ៉ាងម៉េចឲ្យស្ត្រីហ្នឹងចូលរៀនបាននៅក្នុងកម្រិតឧត្តមសិក្សាធ្វើយ៉ាងម៉េចឲ្យស្ត្រីហ្នឹងទៅចូលរៀនបានរៀនសូត្រជំនាញប្រកបដោយវិជ្ជាជីវៈអញ្ចឹងមួយទៀតធ្វើយ៉ាងម៉េចឲ្យស្ត្រីហ្នឹងអាចរកការងារធ្វើបាននៅក្នុងទីផ្សារបច្ចុប្បន្នទីផ្សារការងារគេត្រូវការឲ្យយើងមានចំណេះដឹងជ្រៅបន្តិចពាក់ព័ន្ធទៅលើបច្ចេកវិទ្យាការប្រើប្រាស់បច្ចេកវិទ្យាចា៎ហើយអញ្ចឹងយើងត្រូវតែឲ្យស្ត្រីហ្នឹងលោកឆក់ឱកាសទៅបានទៅរៀនសូត្រនៅលើបច្ចេកវិទ្យាទាំងអស់នេះចា៎ការទំនាក់ទំនងការប្រើប្រាស់បច្ចេកវិទ្យាយ៉ាងម៉េចមួយទៀតឲ្យគាត់ចាប់ជំនាញមួយទៀតពាក់ព័ន្ធទៅលើវិទ្យាសាស្ត្រវិទ្យាសាស្ត្រជាការធ្វើមូលដ្ឋានសំខាន់ដើម្បីទៅកាន់ទូនីតិក្នុងការគ្រប់គ្រងក៏ដូចទៅកាន់ទូនីតិដែលតម្រូវឲ្យមានជំនាញដែលទីផ្សារការងារគេត្រូវការដូចជាខាងវិស្វកម្មចាដូចខាងគេថាមិនមែនជាវិស្វកម្មទេប៉ុន្តែគាត់ជាអ្នកបច្ចេកទេសគេហៅថា technician ជាអ្នកបច្ចេកទេសដែលជាជំនួយការវិស្វកម្មនឹងប៉ុន្តែគាត់ត្រូវចេះខាងវិទ្យាសាស្ត្រនឹងដែរចាចាមួយទៀតយើងនៅបន្តគេហៅថាការលើកកម្ពស់សុខភាពរបស់ស្ត្រីដោយសារថាពិតមែនតែអត្រាមរណភាពមាតាបានថយចុះច្រើនក៏ប៉ុន្តែបើយើងប្រៀបធៀបទៅក្នុងតំបន់អត្រានៅខ្ពស់នៅឡើយអញ្ចឹងយើងត្រូវតែធ្វើយ៉ាងម៉េចកាត់បន្ថយឲ្យបានទៀតជាងនឹងទៅទៀតអត្រាមរណភាពមាតាអត្រាមរណភាពទារកនឹងក្មេងអាយុក្រោម1ឆ្នាំនិងក្រោម5ឆ្នាំយើងត្រូវតែបន្តកាត់បន្ថយយើងត្រូវបន្តទៅទៀតចា៎ហើយយើងខ្ញុំខាងក្រសួងកិច្ចការនារីនឹងត្រូវតែមើលថាតើឧបសគ្គសេសសល់ចំពោះស្ត្រីនិងក្មេងស្រីនៅកន្លែងណាទៀតនៅក្នុងវិស័យទាំងនេះចា៎ចា៎មួយទៀតយើងត្រូវតែបន្តនិងពង្រឹងនិងពង្រីកសកម្មភាពរបស់យើងក្នុងការទប់ស្កាត់អំពើហិង្សាលើស្ត្រីបច្ចុប្បន្នកង្វល់របស់យើងហើយជាកង្វល់របស់ស្ថាប័នធ្វើការងារជាមួយយើងខ្ញុំដែរថាអំពើហិង្សានៅតែបន្តកើតមានហើយភាពធ្ងន់ធ្ងរក៏នៅមានដែរចានេះជាបញ្ហាមួយដែលយើងមានកង្វល់ហើយយើងកំពុងតែពិនិត្យទាំងអស់គ្នាថាតើមានវិធានការអ្វីដើម្បីបំពេញបន្ថែមហើយកាត់បន្ថយឲ្យបានច្រើនជាងនេះទៅទៀតហើយជាពិសេសកាត់បន្ថយអាភាពធ្ងន់ធ្ងរដែលធ្វើយ៉ាងម៉េចឲ្យយើងធ្វើអន្តរាគមន៍ឲ្យទាន់ពេលវេលាចា៎ហើយនឹងផ្ដល់សេវាជួយជនរងគ្រោះឲ្យទាន់ពេលវេលាផ្ដល់សេវាយុតិធម៌ឲ្យទាន់ពេលវេលាជួយជនរងគ្រោះនេះជាកង្វល់របស់ក្រុមការងារយើងខ្ញុំអង្គការងារអន្តរជាតិក្នុងការអនុវត្តផែនការសកម្មភាពជាតិទប់ស្កាត់អំពើហិង្សាលើស្ត្រីនឹងឥឡូវយើងមិនមែនយើងអត់ធ្វើយើងធ្វើហើយយើងកំពុងតែស្រាវជ្រាវមើលថាតើមានវិធានការថ្មីអីទៀតដែលអាចជួយយើងទប់ស្កាត់ឲ្យបានទាន់ពេលវេលាចា៎មួយទៀតយើងនិយាយថាគិតគូរទៅលើទូនីតិរបស់ស្ត្រីដែរនៅក្នុងសង្គមខ្មែរ
ហើយធ្វើយ៉ាងម៉េចឲ្យស្ត្រីនឹងចូលរួមឲ្យបានច្រើននៅក្នុងអភិបាលកិច្ចចាទូនីតិដែលគ្រប់គ្រងអភិបាលកិច្ចឡើងចាំចាអញ្ចឹងយើងចង់និយាយទូនីតិជាអ្នកដឹកនាំឬជាអ្នកគ្រប់គ្រងអញ្ចឹងនេះជាការងារផ្ទាល់របស់ក្រសួងកិច្ចការនារីតែម្ដងក្នុងការតស៊ូមតិតទៅមុខទៀតដើម្បីឲ្យស្ត្រីនឹងលោកចំនួនស្ត្រីក្នុងទូនីតិជាអ្នកដឹកនាំឬជាអ្នកគ្រប់គ្រងឲ្យបានកើនឡើងក្នុងវិស័យសាធារណៈនិងវិស័យឯកជនដែរយើងត្រូវកើគូនៅក្នុងវិស័យឯកជនដែរចា៎ចា៎ចា៎ហើយមួយទៀតយើងបានបន្ថែមការថាវិស័យថ្មីមួយដែលជាកង្វល់របស់ប្រទេសយើងដែរជាគេហៅថាការប្រែប្រួលអាកាសធាតុចា៎តែក្រៅទៅនេះចា៎ហើយដែលទឹកសមុទ្រឡើងដែរនេះឡើងចូលទឹកទន្លេចូលទឹកទន្លេចា៎ចា៎ហើយទូនីតិរបស់ស្ត្រីក្នុងបរិការការប្រែប្រួលអាកាសធាតុនឹងតើស្ត្រីនឹងអាចចូលរួមយ៉ាងដូចដាច់ហើយដើម្បីបានយើងយកបញ្ហានេះយកមកធ្វើជាវិស័យថ្មីរបស់យើងខ្ញុំដោយសារកន្លងមកដោយសារមានទេសន់ប្រវេសនេះការតាម migration ចាការធ្វើចំណាក់ស្រុកពីជនបទមកទីក្រុងបរោះភ្នាក់ងារលោកធ្វើចំណាក់ស្រុកមករកការងារនៅទីក្រុងដើម្បីបង្កើនកម្រៃទៅជួយទ្រទ្រង់ជីវភាពរស់នៅរបស់ក្រុមគ្រួសារអញ្ចឹងស្ត្រីនៅផ្ទះមើលកូនផងហើយធ្វើការងារកសិកម្មផងជំនួសបរោះដោយសារចំណាក់ស្រុកនេះច្រើននេះចា៎ចំណាក់ស្រុកក្នុងប្រទេសក៏ដោយចំណាក់ស្រុកទៅក្រៅប្រទេសក៏ដោយអញ្ចឹងស្ត្រីភាគច្រើននៅផ្ទះគាត់ត្រូវបំពេញការងារដែលបរោះកន្លងមកលោកធ្វើអញ្ចឹងយើងឃើញថាការប្រែប្រួលអាកាសធាតុហ្នឹងមានឥទ្ធិពលទៅលើកសិកម្មដែលគាត់កំពុងតែធ្វើនេះចា៎ជាពិសេសតើលើផលិតភាពនៃកសិកម្មដែលក៏កំពុងតែធ្វើចាចាលោកជំទាវខាងខ្ញុំចង់សួរសំណួរមុននឹងបញ្ចប់នេះនៅពេលដែលលោកជំទាវក្នុងនាមជាស្ត្រីមួយរូបប៉ុន្តែនៅពេលដែលលោកជំទាវកាន់នៅមុខតំណែងធំមួយនៅក្នុងក្រសួងស្ថាប័នគ្រប់គ្រងនៃក្រសួងកិច្ចការនារីនេះលោកជំទាវអាចរៀបរាប់បាននេះថាអ្វីទៅជាចំណុចដែលលំបាកបំផុតដែលលោកជំទាវជួបប្រទះនៅក្នុងកិច្ចការបច្ចុប្បន្ននេះធម្មតាការងារក្នុងការងារនីមួយៗមិនមែនតែការងារក្នុងក្រសួងកិច្ចការនារីទេឲ្យតែយើងចាប់ដើមធ្វើការងារមួយយើងតែងតែជួបប្រទះឧបសគ្គក៏ប៉ុន្តែយើងកុំអស់សង្ឃឹមចា៎មានន័យថាយើងត្រូវតែពុះពៀរធ្វើយ៉ាងម៉េចខ្លាយទៅជាឱកាសមួយដែលយើងអាចធ្វើការងារបានចា៎ហើយនេះជាការពុះពៀរនិងការការតាមមានជំនឿនៅលើខ្លួនឯងមួយយើងត្រូវមានចំណេះលើខ្លួនយើងមានសមត្ថភាពខ្លួនយើងថាយើងអាចធ្វើការងារនឹងបានហើយធ្វើយ៉ាងម៉េចឲ្យឧបសគ្គនឹងคลายមកទៅជាកលានវត្តភាពវិញចា៎ចា៎នេះជាអ្វីដែលខ្ញុំបានកន្លងមកទៅតាមបទពិសោធន៍ផ្ទាល់ខ្លួនរបស់យើងខ្ញុំហ្នឹងចា៎ឃើញថាតើតាមមានទស្សនៈទីនឹងបានយើងអាចធ្វើដំណើរទៅមុខបានចា៎លោកជំទាវជាចុងបញ្ចប់នេះតើលោកជំទាវមានពាក្យអ្វីដើម្បីថ្លែងអំណរគុណទៅដល់ស្ថាប័នពាក់ព័ន្ធដែរចា៎ចា៎ខ្ញុំសូមជម្រាបផងដែរថាបើយើងប្រៀបធៀបជាមួយនឹងប្រទេសដទៃទៀតនៅក្នុងតំបន់ក៏ដូចនៅពិភពលោកយើងប្រៀបធៀបទៅគេតសាប្រទេសកម្ពុជាក្នុងការអនុវត្តគោលនយោបាយសមភាព gender គេបាននិយាយថាប្រទេសកម្ពុជាមានដំណើរការលឿនក្នុងការងារនេះខ្ញុំមិនហ៊ាននិយាយមុនទេប៉ុន្តែដល់យើងឮសូរដៃគូអន្តរជាតិគ
េប្រាប់យើងទៅគាត់ខ្ញុំនិយាយថាឥឡូវនេះប្រៀបធៀបជាមួយនឹងប្រទេសគេប៉ុន្តែតែប្រទេសគេមានដំណើរការទៅលឿនជាងយើងក៏ប៉ុន្តែគេប្រៀបធៀបនៅលើពេលវេលាដែលយើងចំណាយដើម្បីទទួលលទ្ធផលនឹងចាយើងប្រៀបធៀបជាមួយនឹងគ្នានៅលើពេលវេលាហើយឃើញថាពេលវេលាដែលយើងបានចំណាយដើម្បីទទួលលទ្ធផលដូចគេឃើញថាពេលវេលាយើងខ្លីជាងគេឆ្ងាយអញ្ចឹងគេទៅសើយើងនៅចំណុចហ្នឹងចាខ្ញុំសូមជម្រាបផងដែរថាកម្ពុជាទទួលបានលទ្ធផលគួរឲ្យគេថាលទ្ធផលដល់តែចាក់ចង់ក្នុងការងារនេះដោយសារមានការគ្រប់គ្រងពេញទំហឹងពីថ្នាក់ដឹកនាំកម្ពុជាជាពិសេសពីព្រះមហាក្សត្រនិងព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរពីសម្ដេចនាយោនាយករដ្ឋមន្ត្រីនិងសម្ដេចកតេប្រពន្ធដែលលោកតែងតែគ្រប់គ្រងពេញទំហឹងនៅលើការងាររបស់ក្រសួងកិច្ចការនារីក៏ដូចការងាររបស់ក្រមខ្សាច់ជាតិកម្ពុជាដើម្បីស្ត្រីចាំកន្លងមកបើមានការគ្រប់គ្រងពីថ្នាក់ដឹកនាំកម្ពុជាទេដំណើរការក៏មានភាពយឺតយ៉ាវដែរចាហើយក្នុងកិច្ចប្រជុំអន្តរជាតិគេបានលើកបញ្ហានេះដែរការគ្រប់គ្រងពីថ្នាក់ដឹកនាំកម្ពុជាជាចំណុចសំខាន់ណាស់ក្នុងដំណើរការនៃការអនុវត្តគោលនយោបាយសមភាព gender នេះជាមួយនេះផងដែរនាងខ្ញុំក៏សូមថ្លែងអំណរគុណចាសូមថ្លែងអំណរគុណជូនទៅដៃគូអភិវឌ្ឍន៍អន្តរជាតិដែលកន្លងមកបានផ្ដល់ជាជំនួយបច្ចេកទេសក៏ដូចជាជំនួយរញ្ញវត្ថុក្នុងការងាររបស់ក្រសួងក៏ដូចក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីព្រមទាំងដៃគូសង្គមស៊ីវិលដែលជាដៃគូសំខាន់ណាស់ក្នុងការអនុវត្តសកម្មភាពជាប្រចាំតាមមូលដ្ឋានដៃគូអន្តរជាតិដៃគូជាតិដៃគូស្ថាប័នដែលពាក់ព័ន្ធកន្លងមកខ្ញុំតែងតែថ្លែងអំណរគុណជូនទៅស្ថាប័នពាក់ព័ន្ធដែរតែកន្លងមកលោកបានសហប្រតិបត្តិការយ៉ាងជិតស្និទ្ធជាមួយក្រសួងដែរអញ្ចឹងយើងឃើញថាជាការងាររួមការងារជាមួយនឹងស្ថាប័នពាក់ព័ន្ធក្នុងរាជរដ្ឋាភិបាលការគ្រប់គ្រងពីថ្នាក់ដឹកនាំកម្ពុជាការចូលរួមរបស់ដៃគូអភិវឌ្ឍន៍អន្តរជាតិនិងការចូលរួមរបស់សង្គមស៊ីវិលធ្វើការងាររបស់ប្រទេសកម្ពុជាយើងទទួលបានជោគជ័យក្នុងការលើកកម្ពស់សមភាព gender ថ្ងៃនេះចា៎ចា៎សូមអរគុណច្រើនលោកជំទាវចំពោះការផ្ដល់សម្ភារៈយ៉ាងក្បោះក្បាយនៅក្នុងកម្មវិធីយើងនៅក្នុងថ្ងៃនេះចា៎សូមអរគុណច